Rapini, Washington DC, Sahara Americ, Chia Propop Sai, Vichu, CMN, Bandang Sai, Potomien, Campuchia, Sai, Chia Khmer, Pisa, Chia Patom, Khnum Nesarim, Kanya Sao Ma, Nesrei Nung Tung, Nung Sahakari, the Bong Yung Khnum the Tapit, Som Sakum, Lun and Nien, Minas Dapton O, Chia Timitre, Thai Ni, Kuja, Thai Sal, Timothy Pram Boon, Thai Kakada, Kruza Kara, Tipot, Napunter, Dakaray Nung Thai, Pram Buikat, Thai Srap, Namroka, Nupasak, Putasakara, Tipot, Pram Roy Hooks of Mui. លោកអ្នកនាងម្នាក់ស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់សំខាន់និងប្រឹកប្រលឹមថ្ងៃសៅរ៍នេះរួមមានអំពីក្រុមអង្គការសង្គមស៊ីវិលថាវិសោធនកម្មច្បាប់គណៈបកនយោបាយលើកទី2បំពេញបទបញ្ញត្តិរដ្ឋធម្មនុញ្ញកម្ពុជាចុះកិច្ចព្រមព្រៀងជាមួយសហភាពអារ៉ាប់ស្ដីពីការការពារវិនិយោគប្រជាពលរដ្ឋម្នាក់ត្រូវបានទូតខ្មែរជួយសង្គ្រោះឲ្យត្រឡប់មកកម្ពុជាវិញរួមជាមួយនឹងដំណឹងសំខាន់សំខាន់មួយចំនួនទៀតដែលនឹងជម្រា
ដែលបានបញ្ជាក់ថាសហរដ្ឋអាមេរិកជាប្រភពស្វ័យវិទ្យុ CMN បដោតអំពីថាមេដឹកនាំយួនប្រទេសវៀតណាមអនុវត្តបានជោគជ័យនៅសុភាសិតមួយដែលពោលថាអ៊ុំទូកកុំឲ្យល្អានចាប់ត្រីបានកុំឲ្យល្អទឹកតើមានន័យយ៉ាងម៉េចចំពោះស្ថានភាពជាក់ស្ដែងនៅកម្ពុជាកន្លងមកក៏ដូចជាបច្ចុប្បន្នលោកព្រំសានូរ៉ាបំភ្លឺជូនពុស្ដា ទីពីរគឺអំពីថាតើខ្លឹមសារពិតប្រាកដនៃពាក្យឯករាជ្យសន្តិភាពស្ថិតស្ថេរជារកាលគឺបានន័យថាម៉េចចំពោះស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាសព្វថ្ងៃលោកណថាបណ្ឌិតរិទ្ធិពលបំភ្លឺពុស្ដាអំពីរឿងនេះដើម្បីជ្រាបច្បាស់យើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃសៅរ៍នេះទៅតាមលំដាប់ដោយមេត្រី ជាការចាប់ផ្ដើមនៃកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃសៅរ៍នេះនាងខ្ញុំសោមាសូមជូនខ្លឹមសារពិស្ដាទៅតាមលំដាប់ដូចតទៅ ក្រុមអង្គការសង្គមស៊ីវិលហៅការការច្បាប់គណៈបកនយោបាយជាលើកទី2បំពេញបទបញ្ញត្តិនៃរដ្ឋធម្មនុញ្ញកម្ពុជាដែលថាច្បាប់នេះផ្ដល់អំណាចច្រើនលើសលុបដល់រដ្ឋាភិបាលដើម្បីរំលាយគណៈបកឬអង្គការណាមួយតាមចិត្តតែនឹងកំពុងគម្រាមកំហែងដល់លទ្ធិប្រជាធិបតេយ្យនៅក្នុងសេចក្តីថ្លែងការណ៍រួមចេញផ្សាយនៅថ្ងៃទី28ខែកក្កដាឆ្នាំ2017ក្រុមអង្គការសង្គមស៊ីវិលចំនួន15បានបង្ហាញក្តីបារម្ភរបស់ពួកគេបន្ទាប់ពីរដ្ឋ
ការសម្បីតែតនដិតដែលកំពុងអនុវត្តទោះក៏ត្រូវបានទទួលសិទ្ធិមនុស្សនិងសេរីភាពមូលដ្ឋានដែលចែងក្នុងសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សដែរអ្នកនាំពាក្យប្រសិទ្ធិភាពលោកមមុននាងបានបដិសេធមិនទទួលយកដូចគ្នាអង្គការសង្គមស៊ីវិលទាំងនោះចាត់ទុកការធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយជាលើកទី2នេះបង្ហាញពីការគម្រាមកំហែងធ្ងន់ធ្ងរដល់លទ្ធិប្រជាធិបតេយ្យសេរីពហុបកដោយផ្ទុយនឹងមេត្រា 1 និងមេត្រា 51នៃរដ
ការសូមបីក្រុមប្រឹក្សាធម្មនុញ្ញក៏យល់ស្របលើច្បាប់នេះផងដែរសាស្ត្រាចារ្យវិជាសាស្ត្រនយោបាយនិងអភិបាលកិច្ចលោកចាន់វិបុលយល់ថាច្បាប់នេះមិនប៉ះពាល់គោលការណ៍សេរីពហុបកទេប៉ុន្តែវាប៉ះពាល់សិទ្ធិបញ្ចេញមតិនិងការរឹតបន្តឹងសកម្មភាពរបស់គណៈបកនយោបាយទាំងអស់លោកថាដើម្បីបង្ហាញភាពត្រឹមត្រូវក្រសួងមហាផ្ទៃនិងតុលាការគួរតែអនុវត្តច្បាប់នេះឲ្យបានតឹងរ៉ឹងដោយមិនប្រកាន់និន្នាការនយោបាយទៅលើគណៈ
ត្រូវបានស្នើធ្វើវិសោធនកម្មម្ដងទៀតហើយដោយលោកហ៊ុនសែនកាលពីចុងខែមករាឆ្នាំ 2017ត្រូវបានចូលជាធរមានបន្ទាប់ពីបានចុះហត្ថលេខាកាលពីថ្ងៃទី 7ខែមីនាដោយលោកសៃឈុំប្រធានប្រសិទ្ធិជាប្រមុខរដ្ឋស្ដីទីជំនួសព្រះមហាក្សត្រដែលយាងទៅប្រទេសចិនបន្ទាប់ពីប្រសិទ្ធិពីនិតច្បាប់ចាប់សពគ្រប់ច្បាប់នេះក៏ត្រូវបានគ្រប់គ្រងទាំង ស្រងដោយក្រុមប្រឹក្សាធម្មនុញ្ញកាលពីថ្ងៃទី25កក្កដាកន្លងទៅនេះពលចំពេលដែលព្រះមហាក្សត្រយាងទៅប្រទេសចិនដើម្បីពិនិត្យព្រះរាជសុខភាពវិទ្យុសៀមមិនជាសម្លេងជនរងគ្រោះ ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាថ្ងៃប្រហ័សទី28ខែកក្កដាកន្លងទៅបានចុះហត្ថលេខាប្រំព្រៀងជាមួយសហភាពអារ៉ាប់អាមីរ៉េតស្ដីពីការជំរុញការការពារវិនិយោគគ្នាទៅវិញទៅមកបើតាមសេចក្តីប្រកាសព័ត៌មានក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាហៅក៏ប្រំព្រៀងខាងលើបង្ហាញឲ្យឃើញពីទំនុកចិត្តនិងភាពជឿជាក់របស់អ្នកវិនិយោគទុនបរទេសមកកាន់កម្ពុជាហើយក៏សង្ឃឹមថានឹងអាចមានពាណិជ្ជករបរទេសចូលមកកាន់បណ្ដា ទុននៅកម្ពុជាកាន់តែច្រើននៅពេលខាងមុខបច្ចុប្បន្នសហភាពអាមីរ៉េតកំពុងតែវិនិយោគខាងវិស័យអាកាសចរណ៍នៅកម្ពុជាដោយក្រុមហ៊ុនអាមីរ៉េតអេរឡាញកំពុងមានវត្តមាននៅប្រទេសកម្ពុជាចាប់តាំងពីខែឧសភាឆ្នាំ2018សេចក្តីប្រកាសព័ត៌មានដដែលបានដឹងថានេះជាកិច្ចព្រមព្រៀងទ្វេភាគីទី28ដែលស្ដីពីការការពារវិនិយោគទុនរវាងកម្ពុជានិងប្រទេសផ្សេងៗ ប្រជាពលរដ្ឋខ្មែរប្រមាណ10នាក់ដែលបានចែកបោកមេខ្យល់ទៅធ្វើការនិងរៀបការនៅក្រៅប្រទេសត្រូវបានរដ្ឋាភិបាលបញ្ជូនត្រឡប់មកស្រុកកំណើតវិញក្រោយសានទូតខ្មែរជួយអន្តរាគមន៍ក្នុងសេចក្តីប្រកាសព័ត៌មានពីរចុះថ្ងៃទី28ខែកក្កដាឆ្នាំ2018ក្រសួងការបរទេសបញ្ជាក់ថាស្ថានដំណាងកម្ពុជាប្រចាំប្រទេសចំនួន3បានជួយសង្គ្រោះប្រជាពលរដ្ឋចំនួន9នាក់ក្នុងនោះមានស្រី4នាក់ដែលថាចែកបោកគេទៅធ្វើការនិងរៀបការនៅក្រ
ជាប្រភពស្វ័យវិទ្យុCMNនិងម្នាក់ទៀតធ្វើការនៅលើទូកនេសាទថៃក្រសួងការបរទេសបញ្ជាក់ទៀតថាពលរដ្ឋខ្មែរទាំង9នាក់ត្រូវបានសាធុតខ្មែរប្រចាំប្រទេសចំនួន3ជួយសម្រួលនៅចេញទីខិតធ្វើដំណើរជូនពួកគេឲ្យត្រឡប់មកកម្ពុជាវិញចាប់តាំងពីថ្ងៃទី26 ដល់ថ្ងៃទី27កក្កដា ចូលលោកអ្នកនាងមនស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់សំខាន់នៅព្រឹកព្រលឹមថ្ងៃសៅរ៍នេះដែលរាយការណ៍ជូននៅនាងខ្ញុំសោមហាសូមអញ្ជើញត្រឹមតែប៉ុណ្ណេះ ដើម្បីកំដរបរិយាកាសពីការស្ដាប់ព័ត៌មាននៅពេលនេះយើងខ្ញុំសូមជូនចម្រៀងខ្មែរមួយបទជាចម្រៀងប្រភេទបែបរ៉ុកសម័យថ្មីដែលច្រៀងដោយយុវជនខ្មែរអ្នកជំនាញមួយរូបយើងខ្ញុំសូមជូនចម្រៀងមួយបទនេះចំពោះលោកអ្នកនាងមនស្ដាប់នៅគ្រប់ទិសទីរួមទាំងថ្នាក់ដឹកនាំនិងសមាជិកសមាជិកានៃអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកកាំងCAA ពិសេសក៏សូមជូនចំពោះយុវជនយូនរីខ្មែរទាំងនៅក្នុងនិងក្រៅប្រទេសកម្ពុជាសូ
This is the main part of my America. This is the voice of my American. កន្លងមកក៏ដូចជាបច្ចុប្បន្នឋានៈដឹកនាំនៃអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកកាំងឬហៅកាត់អង្គការ CMN
បានខិតខំបង្កើនកិច្ចសហប្រតិបត្តិការជាមួយនឹងសភានិងប្រទេសសភាសហរដ្ឋអាមេរិកដើម្បីឲ្យជួយធ្វើអន្តរាគមន៍យ៉ាងណាជំរុញឲ្យរដ្ឋាភិបាលអាមេរិកកាន់ជួយគិតគូរសហការជាមួយនឹងប្រទេសមហាអំណាចសេដ្ឋកិច្ចមួយចំនួនយ៉ាងតែបួនទៀតដើម្បីជួយឲ្យប្រជាជាតិខ្មែរនិងប្រទេសកម្ពុជាមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ពិតប្រាកដដោយគ្មានការគំរាមកំហែងពីគ្រប់រូបភាពពិសេសឲ្យមានការផ្ទេរអំណាចដោ
ដែលបានចូលរួមផ្តល់ជាអនុសាសន៍មួយចំនួនជូនជនរួមជាតិខ្មែរអ្នកស្នាជាតិដើម្បីនឹងដោះស្រាយទប់ស្កាត់នៅបញ្ហាវិបត្តិសង្គមនៅកម្ពុជាពិសេសក្នុងគ្រាដែលស្រុកខ្មែរស្ថិតនៅក្រោមឥទ្ធិពលបរទេសដែលបន្តដំណើរការលេបទឹកដីនិងបំបត្តិពុស្សាខ្មែរ លំដាប់តទៅនេះយើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់សេចក្តីបំភ្លឺពុស្ដារបស់លោកព្រំសៅនរាអំពីបញ្ហាទាំងនេះសួស្តីអ្នកមានបុណ្យធម្មកទាំងអស់ជាទីគោរពនិងជាទីអ្នកស្រឡាញ់ខ្ញុំព្រំសៅនរាប្រធានក្រុមប្រឹក្សានាយកអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកមានសភាសិទ្ធិមួយគេនិយាយថាអំទូកកុំឲ្យល្អានចាប់ត្រីបានកុំឲ្យល្អទឹកពួកយួនធ្មេញខ្មៅយួនខាងជើងគេបានអនុវត្តយ៉ាងប្រពៃនៅសភាសិទ្
bay khi hào tha bầm bay bầm bắt đàm bay tù trà kế thuê với thiên ca bằng cao khmai công minh chia bay chia buôn cồng cồng khmai dễ minh cồng khmai cờ hòm nề đây cồng khmai cờ hòm bồ bia lạc cồng chân ốc ni khi ai một xùm lập khmai đàm bay bằng cháu phân hệ khmai tha dương chụp bánh khnê hay kể vô vụ dự công ôi mùa chùi quay sọc cục đồng ổ nâng hơi thư ôi khmai phân cho lắm đau xa cả ạ xa mắt tập hiếp rồi bỏ mê đập nồm dữ khóa ca vô đấng để mình bàn riêng tì bệnh thô rồi bỏ bệnh phút để thả dương trâu tập miên ca vô đấng xa mang tay phụ nẹ màu nâng cứ chiếc mai cỏ hôm đáy cơ ca cho môi xâm đại xỉa nụ. Tạm cả phật tấu kì vô chú mua khlánh khlái, ông cá một bọc bằng cháu khám ai dưỡng, hơi phân cho lòng, hơi tranh bọc kì rồi hốt, kì ôi mực rôm xâm lập khám ai tấu, mực rôm tiết màu xâm lập ở rôm tiên môi tấu, phụ nè đây màu xâm lập to được tiết tấu, hơi trông còi một phút, phụ hồn xài màu xâm lập, hơi cỏ kì vô, kì kì một căn ngại, rồi hốt đau sọc ngại này. Ấn rạ chiết ái nâng rốt khóa tàng đau lùm bạc nơi khăn ông ca còn vô vì rương dùn thư có là bệnh một xâm lạc khả mại này. Vì vô kỳ tục bằng xóa nữ tại khổng khả mại hôn xanh để chia nẹ cán hôm nay đau sọc ngại này. Cả đe xâm lạc rồng kia kỳ mơ mình khởi. Kỳ mơ khởi tại ca rồng lộp sở thị mà nốt bằng tạch bằng túi. Hai kỳ có không bằng bằng chui là hốt. Tăng phía nước màu đỏ sạch thay này, cả bỏ chân áo, cả riêng châm, cả bỏ chân áo ở bàn xe rây nhưng dù thủy thô. Vẫn tay, viên nơi tay mình toàn bàn, sức rạch mình toàn bàn là ổ, bỏ bây nở lại. Đối chân này hai, phụ dùn kê bàn án ở quật, sự phía sạch, ông tu cầm ổ là án, chạp rây bàn cầm ổ là bạc tực, giang bỏ bây đồng thất. Bravo, kê án ở quật, cùng rung, rồi bỏ kê. Đó miên tôi sắp được hiện. Trong cuộc mai bình, ta dương trời thù đổi mình đấy. Khiêm bàn, đi dây, chỉ trao đông, trao xa nào hỏi. Bần tay, nâu tay, bọn ôn khá là, mình vô, hỏi rưu cơ khá là, có mình chạp á râm, hỏi khá là tiết, có mình rồi vui rồi vui rồi. Đôi chân này hỏi, bàn chưa về miên cả phí bà. Tại tôi bây giờ nào phải đọc cho, khiêm có bàn chun, đồng nọc xa rai, chỉ hồ hai, tăng bì nụ mà đọc sắp thay này. Chúng xông thua cao về nhạc bình tịch, thả ta cuộc ổn này. Phụ rùa nâu sợ thế này này, ai bỏ rớt tự bàn tam mặt chú bài nà. Mặt chú bài đàn kỳ thơ cứ kỳ rô lùi, môn tự bồn phát chìa rương lùi. Đại dương thơ mần cát có bị rốt ở rương lùi, kỳ rô lùi bàn tì nạc là. Kỳ cáp trừ, kỳ cháp trầy, kỳ lúc rai, lúc sạch, đám dọc đây của chế phổ rọt. Áo đây không xa xông, đồng đây không xa xông đầy. Xăm vật tiền nâng cứ thả đôi chì ai lùi tự tê chẳng này. Cứ thả tự bồn phát kỳ tự cặp đàm trừ sau bị lộ nâng máu dù nâng chơi chạy đàm tôn xâm rạp tờ rô xí xâm rạp bóng cát thói nở lỡ đầy nét đối chi ao lưu tờ tê chẳng phòng màn rồi liên tờ phụ dùn cả đòi phụ chân cả đòi phụ nà phụ khám ai đài là chìa xâm ai chất phụ CPP nâng đối chi ao lưu tờ tê lâu ní kê miên lôi trao kê tờ chìa thai khôn real estate
ຈຶ່ງວ່າແນ່ມີລຸຍຮີລິສເຕດເດເວລອບເປີແນ່ອະພິວັດທາງໃດຄລີມີໂດຍໂລກດໍນາຕາມຍັງລົກຄືລູອາພາດມັນທີ່ຕິ່ງໃດທີ່ລູໃດທີ່ລູແຈສລູອີ່ເກສາລຸຍສາກະສົມທັກສັນທໍກ້າມນະໂຍບາຍຫາວ່າການອະພິວັດສະນຸສູ່ວ່າຕາຜົນປະໂຍດບານເຕົ້ານະນາ យើងមិនបាយឆ្លើយទេយើងដឹងទាំងអស់គ្នាហើយសុខផលប្រយោជន៍បានទៅក្រុមនិងក្រុមតពួកមួយក្រុមដែលមានប្រហែលជា1%នៃសង្គមខ្មែរប៉ុណ្ណោះឯងដំណោះស្រាយខ្ញុំបានជូនជាហោហែមកហើយដូចជាបានអធិស្ឋានអធិប្បាយពីលើកមុនគឺថាទី1គឺយើងត្រូវបង្រឹងសមត្ថភាពខ្លួនឯងបង្រឹងចំណេះដឹងបង្រឹងការសិក្សាបង្រឹងថវិកាហើយនឹងការពារ សវត្ថិភាពការពារប្រទេសកម្លាំងការពារប្រទេសយើងដើម្បីកុំឲ្យគេចូលមកយកដីយើងតទៅទៀតដើម្បីគេកុំឲ្យមកចូលយកសេដ្ឋកិច្ចយើងតទៅទៀតដើម្បីនឹងធ្វើទៅកើតលុះត្រាតែយើងអន្តងប្រលឹងខ្មែរឲ្យជឿលើខ្លួនឯងឲ្យយល់អំពីថាមានតែយើងនឹងហើយមិនអាចមានអ្នកណាមកស្លាប់ជំនួសយើងទេមានជំនឿទៅលើខ្លួនយើងគ្មានអ្នកណាគេនឹង មកជួយប្រទេសយើងដូចជាខ្លួនយើងទេយើងនឹងហើយជាអ្នកមានបុណ្យយើងនឹងហើយជាធម្មកដែលនឹងដោះស្រាយបញ្ហាខ្មែរទៅអនាគតមួយទៀតយើងត្រូវធ្វើយ៉ាងណាកុំឲ្យពួកអស់នេះគេនៅតែយកលុយបានពីស្អីដែលយើងបានអធិប្បាយពីលើមកកាប់ឈើចាប់ត្រីលក់រ៉ែឆ្វាំយកដីអីហ្នឹងគឺថាយើងធ្វើម៉េចដើម្បីបន្ថយពួកនឹងកុំឲ្យមានលទ្ធភាពធ្វើកាន់តែខ្លាំងទៅខ្លាំងទៅ យើងត្រូវពង្រីកកម្លាំងរកថវិកាចូលខ្លួនយើងដើម្បីឲ្យយើងមានសមត្ថភាពធ្វើស្អីស្អីតទៅទៀតបើគ្មានលុយទេយើងមិនអាចធ្វើអីក៏ទេខ្ញុំបានពន្យល់បងប្អូនពីលើកមុនហើយថាត្រូវរករបៀបធ្វើដំណេកដើម្បីធ្វើឲ្យចំនួនបានច្រើនទៅរកផ្សារដើម្បីនឹងរកផ្សារយើងត្រូវរួបរួមគ្នាជាសហគមន៍ជាសមាគមន៍ជាសហករណ៍ហើយយើងអាចចែករំលែក នឹងការចេះដឹងពីមួយទៅមួយជួយឲ្យបានគ្នាផ្ដុំគ្នាបានគ្នាច្រើនទៅយើងអាចមានមធ្យោបាយរកសម្រាប់ export សម្រាប់ដឹកទំនិញអស់នឹងចេញទៅលក់នៅបរទេសដោយសារថារដ្ឋបាលសព្វថ្ងៃគេមិនរវីរវល់នឹងយើងទេគេចង់ឲ្យតែយើងក្រដូច្នេះហើយយើងមិនអាចនឹងទ្រាំនៅជាអ្នកក្រលហូតទេកាលណាយើងរួមគ្នាយើងមានកម្លាំងយើងមានមធ្យោបាយដើម្បីនឹងលក់ទំនិញយើង ហើយនឹងមានមជ្ឈបាយដើម្បីនឹងផលិតនៅគ្រឿងឧបភោគបរិភោគទៅចាស់ទៀតឧទាហរណ៍ដូចជាទឹកម្ទេសទឹកស៊ីអ៊ីវរបស់អស់នេះយើងមិនត្រូវការទូទិញពីស្រុកថៃឬត្រូវការទិញពីប្រទេសណាមកទេយើងត្រូវតែធ្វើដោយខ្លួនយើងទឹកម្ទេសទឹកអីយើងគ្រាន់តែយកម្ទេសយកមកកិនហើយយើងដាក់នៅទឹកខ្មេះទៅថែមស្ករតិចតិចទៅហើយដាក់ទឹកដបទៅយកទៅលក់ទៅ វាគ្មានអីពិបាកតលសោះហើយទឹកស៊ីអ៊ីវគឺថាគេយកតែសណ្ដែកសៀងយកមកដាក់មេវាទៅឲ្យវាហ្វឺមិនទេគឺថាធ្វើឲ្យវាកាច់ទៅហើយបានគេយកអានឹងទៅជាសៀងហើយគេឬក៏យកពីទឹកសៀងនឹងធ្វើទៅជាទឹកស៊ីអ៊ីវដាំវាទៅវាអត់មានស្អីពិបាកដែលយើងធ្វើមិនតលសោះប៉ុន្តែយើងត្រូវការតែកំកាគិត រំលឹកក្នុងខ្លួនយើងដើម្បីនឹងធ្វើផលិតផលថ្មីថ្មីសម្រាប់យកទៅលក់នៅក្នុងផ្សាររបស់យើងកុំឲ្យគេយកទំនិញគេមកជន់ទំនិញរបស់យើងយើងត្រូវចាំទៅទិញគេតែហូរហែចឹងមិនត្រឹមតែទេយើងត្រូវតែមានស្អីលក់សម្រាប់សេចក្តីទៅគឺថាយើងត្រូវតែមានស្អីលក់ដើម្បីនឹងធ្វើឲ្យលក់បានលុះត្រាតែយើងធ្វើឲ្យមានquality ល្អល្អទំនិញយើងនឹងផលិតផលយើងនឹងបានល្អជាងគេ តម្លៃថោកជាងគេអានឹងបានយើងលក់កើតសរុបសេចក្តីទៅធ្វើដើម្បីដើម្បីនឹងដោះស្រាយបញ្ហាយើងទីមួយនាំគ្នាកាត់បន្ថយការទិញទំនិញពីបរទេសនាំគ្នាផលិតនៅឧបភោគបរិភោគទាំងអស់ដែលយើងត្រូវការប្រើប្រាស់ដោយខ្លួនយើងនេះអាចជាចំណូលបន្ថែមនិងកាត់ចំណាយកាត់ចំណាយបង្កើនចំណូល បង្កើនសមត្ថភាពមានគំនិតជាតិនិយមយល់ទុកចិត្តនៅលើខ្លួនឯងតាំងខ្លួនយើងថាជាអ្នកមានបុណ្យតាំងខ្លួនយើងជាធម្មកដែលជាអ្នកដោះស្រាយបញ្ហាយើងមិនរួមចាំបរទេសឲ្យមកដោះស្រាយបញ្ហាយើងចំនួនយើងមិនទាស់តែគ្នាមិនបែកសាមគ្គីគ្នាវាបែកកម្លាំង
រួមរងគ្នាជាក្រុមជាសហគមន៍ជាសហគមន៍ជាសហករដើម្បីនឹងជួយមជ្ឈរមជ្ឈបាយលក់ផលិតផលរបស់យើងដើម្បីរមជ្ឈបាយទិញគ្នាទៅវិញទៅមកដើម្បីរមជ្ឈបាយការពារសុខភាពរបស់យើងដើម្បីរមជ្ឈបាយបន្ធូរតម្លៃសុខភាពចំណាយលើការ លើសុខភាពរបស់យើងថែរក្សាសុខភាពរបស់យើងបើសិនជាយើងរួបរួមគ្នាបានច្រើនមានសមាជិកច្រើនយើងអាចហៅដុកទ័រនៅក្នុងកន្លែងណាមួយគឺថាឲ្យគេជាអ្នកថែរក្សាគ្រួសារយើងនៅក្នុងឃុំរបស់យើងចំណាយចូលគ្នាបន្តិចបន្តិចអ្នកទៅគឺថាដុកទ័រហ្នឹងអាចជាដុកទ័ររបស់ឃុំយើងវាបានធូរថ្លៃជាងយើងទៅដុកទ័រដទៃទៀតដុកទ័រដែលមានសមត្ថភាពអញ្ចឹងនិយាយថាដុកទ័រដែលមានសុខភាពមិនមែនដុកទ័រដោយកម្លាំងសពថ្ងៃគឺថាអ្នកណាចូលទៅ
ដែលបានបំពេញភារកិច្ចរបស់ខ្លួនដាក់ស្ដាប់និងខំប្រឹងប្រែងរឹកដំកើងជីវភាពរបស់អស់លោកហើយសូមឲ្យអស់លោកប្រកបដោយជោគជ័យសូមបានប្រកបដោយជោគជ័យនៅក្នុងរបររស់ស៊ីក្នុងការចិញ្ចឹមជីវិតរបស់បងប្អូនកុំបីឃ្លានឃ្លាតឡើយសូមអរគុណហើយសូមជម្រាបលា ថ្នាក់ដឹកនាំជាន់ខ្ពស់នៃគណៈបកប្រជាជនកម្ពុជាបកកាន់អំណាចជាពិសេសហ៊ុនសែនបានអះអាងថារូបលោកនិងបកពួកលោកមានមោទនភាពខ្លាំងណាស់ក្នុងការថែរក្សាឲ្យកម្ពុជាមានសន្តិភាពដូចសព្វថ្ងៃដើម្បីការអភិវឌ្ឍប្រទេសហ៊ុនសែននិងបកពួកអួតអាងតែអំពីសន្តិភាពនៅកម្ពុជានេះគឺសំដៅខ្លាំងចំពោះការគ្មានផ្ទុះអាវុធច្បាំងគ្នាដូចមុនឆ្នាំ 1980 ក៏ប៉ុន្តែក្រុមអ្នកវិភាគអាចក្រេចថាបើក្រុមតែប្រទេសគ្មានចម្បាំងដោយអាវុធគឺមិនមែនមានន័យថាកម្ពុជាគ្មានសង្គ្រាមនោះទេព្រោះថាបើប្រជាពលរដ្ឋរស់នៅដោយរងការគំរាមកំហែងឥតឈប់ឈរពីហ៊ុនសែននាយករដ្ឋមន្ត្រីប្រជាពលរដ្ឋរស់នៅបារម្ភមួយថ្ងៃមួយថ្ងៃភ័យខ្លាចតែបាត់បង់ដីធ្លីស្រែចម្ការដោយសារកម្មវិធីអភិវឌ្ឍន៍តុលាការអាយ៉ងចាប់ចងចាប់ឃុំក្រុមអ្នករិះគន់និងបាញ់សម្លាប់ប្រជាពលរដ្ឋ
ដែលហ៊ុនសែននឹងគណៈបកប្រជាជនកម្ពុជាកំពុងអួតក្អេងក្អាងនោះគឺជាសន្តិភាពខ្លែងខ្លាយមានតែសម្បកក្រៅពុំមានជាសន្តិភាពពិតប្រាកដនោះទេចាប់ដោតអំពីការវាយតម្លៃដោយឥតសំចៃមាត់បែបនេះ លោកនាយកប្រធានរដ្ឋបណ្ឌិតរិទ្ធិពលប្រធានអង្គការសង្គហប្រជាជាតិយើងឬអង្គការអ៊ុំនីអ៊ីនធឺណាសិនណលសូមជូនបទវិភាកពិស្ដារអំពីខ្លឹមសារពិតប្រាកដនៃពាក្យឯករាជ្យសន្តិភាពស្ថិតស្ថេរចេរកាលចំពោះមិត្តភូមិកម្ពុជានៃយើងខ្ញុំសូមបញ្ជាក់សង្ខេបថាពាក្យឯករាជ្យនិងសន្តិភាពស្ថិតស្ថេរកាលនេះយើងចង់ជម្រាបឲ្យបាត់ទៅទីមួយឯករាជ្យភាពស្ថិតស្ថេរកាលយើងសង្កេតឃើញនឹងរស់នៅឆ្លងកាត់ ជាច្រើនចំនួនបង្ហាញមិនទាន់ពីប្រទេសជាតិមាតុភូមិយើងបានទទួលឯករាជ្យភាពក្នុងឆ្នាំ1954ហើយទឹកព្រមព្រៀងក្រុងហ្សឺណែវឆ្នាំ1954ហើយសម្បូរបានធានានូវឯករាជ្យភាពរបស់ប្រទេសជាតិកម្ពុជាគឺប្រទេសជាតិមាតុភូមិយើងបរិបូរណ៍ពេញលេញប៉ុន្តែជាការអភ័ព្វឯករាជ្យភាពរបស់យើងមិនមែនស្ថិតស្ថេរកាលទេ មានបញ្ហាជាមួយនៅប្រទេសជិតខាងដោយមានការជឿជ្រែកពីបរទេសជិតឆ្ងាយសម្បត្តិយ៉ាងហើយក៏យើងបាត់បង់ឯករាជ្យភាពនិងសន្តិភាពនេះនៅឆ្នាំ1954ក៏រលត់រលាយទៅឯករាជ្យភាពនិងសន្តិភាពនេះក៏រលត់រលាយនៅឆ្នាំ1970 ហើយបន្ទាប់ពីឆ្នាំ1970មកប្រទេសជាតិមាតុភូមិជាទីសហរបស់យើងបានរងគ្រោះដោយសង្គ្រាមដោយការជ្រៀតជ្រែកនិងការរំលោភពេលវេលាឆ្លៀនទៀតសម្បត្តិយ៉ាងពីប្រទេសជិតខាងនិងប្រទេសជិតឆ្ងាយរហូតដល់ឆ្នាំ1960ទៅមកថ្មី1ឆ្នាំ ឆ្នាំ1970រហូតដល់ឆ្នាំ1991យើងរងទុកទោសមហាភយន្តរាយនិងបាត់បង់ឯករាជ្យភាពផងនិងបាត់បង់សន្តិភាពផងដូច
បង្កើតទៅជាគ្រួសារនិយមបង្កើតទៅជា
ខ្មែរជាតិនៅឯនីសមុទ្រទាំងអស់ដែលមានសិទ្ធិនិងសេរីភាពនិងគ្មានការរងសម្ពាធជ
ខ្ញុំអរគុណច្រើនសូមជម្រាបលាបាទចាសសូមជម្រាបលាជួបលោកជាថ្មីនៅថ្ងៃសុខសប្តាហ៍ក្រោយចាសសូមអរគុណលោកអ្នកនាងមិនដែលស្ដាប់ពីមេត្រីមុននឹងវិទ្យុ CMN បញ្ចប់កម្មវិធីផ្សាយនៅព្រឹកនេះខ្ញុំនៅសរឹមនិងសហការីរបស់យើងខ្ញុំសូមជូនពរសូមឲ្យលោកអ្នកនាងមិនដែលស្ដាប់សូមឲ្យប្រកបតែនឹងពុទ្ធពរទាំង4ប្រការកុំបីឃ្លៀងឃ្លាតឡើយសូមអរគុណ